ក្រុមអង្គការសង្គមស៊ីវិលសហជីពនិងសហគមន៍ប្រមាណ60នៅថ្ងៃទី12ខែកុម្ភៈនេះបាននាំគ្នាដាក់ញត្តិទៅស្ថានទូតភូមានៅទីក្រុងភ្នំពេញថ្កោលទោសការដណ្ដើមយកអំណាចរបស់កងទ័ពក្នុងប្រទេសភូមាលើកពីនេះពួកគេទាមទារឲ្យមានការដោះលែងអ្នកស្រីអង្សានស៊ូជីប្រធានគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យនិងអ្នកដែលត្រូវបានចាប់ខ្លួនទាំងអស់ដោយសារតកាតវ៉ាដើម្បីបបផិតលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសភូម
ដែរមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកថាCCHR បានចូលរួមដាក់ញត្តិនោះដែរបានអះអាងនៅលើទំព័រ នៅក្នុងទីក្រុងភ្នំពេញដើម្បីដាក់ញត្តិបង្ហាញពីការមិនគាំទ្រដល់រដ្ឋប្រហារយោធានិងសម្ដែងនៅការគាំទ្រដល់ពលរដ្ឋភូមិទាំងអស់ដែលកំពុងតែទាមទារនៅសេរីភាពនិងលំហប្រជាធិបតេយ្យរបស់ពួកគេកាលពីថ្ងៃទី 1 ខែកុម្ភៈក្រមយោធាប្រទេសភូមិបាននាំគ្នាធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលស៊ីវិលហើយតុលាការភូមិបានប្រកាសឃុំខ្លួនអតីតទីប្រឹក្សារដ្ឋអ្នកស្រីអង្សានសុជីជាបណ្ដោះអាសន្នក្នុងមន្ត្រីជាន់ខ
ដែលបានធ្វើការថ្កោលទោសនឹងដាក់ទណ្ឌកម្មប្រទេសដែលកំពុងក្រោបក្តាប់អំណាចដោយក្រុមយោធានេះជាបន្តបន្ទាប់ខណៈប្រជាជនប្រសង់ក្នុងប្រទេសភូមាបានងើបឡើងតវ៉ាប្រឆាំងនឹងរបបសឹកយោធានេះស្ទើរគ្រប់